បាទសួស្តីប្រិមិត្តសួស្តីអ្នករាប់អានសួស្តីបងប្អូនជាទីស្រឡាញ់សួស្តីសពសត្វទាំងឡាយទាំងពួងដែលកំពុងតែរស់នៅលើភពផែនដីទាំងអស់ក្រោកហើយឬនៅបើក្រោកហើយទាំងសូមអញ្ជើញទាំងអស់គ្នាពុកមើលទេសភាពដ៏ស្រស់ស្អាតពេលព្រឹកព្រលឹមបាទសង្ឃឹមថាព្រឹកព្រលឹមនេះគឺជាព្រឹកព្រលឹមដ៏ស្រស់ស្អាតសម្រាប់អ្នកទាំងអស់គ្នាហើយប្រកលំនេះគឺជាប្រកលំដែលបង្កើតនៅគំនិតថ្មីគំនិតដែលល្អល្អហើយយើងនាំគ្នារស់ស៊ីតាមសមាអាជីវោតាមភាពស្មោះត្រង់បាទយើងស្រឡាញ់គ្នាប្រកថ្ងៃថ្មីនេះគឺជាហេតុមួយធ្វើយើងជួបគ្នាជាហេតុធ្វើយើងបង្កើតនៅចំណេះដឹងជាហេតុធ្វើយើងចេះស្រឡាញ់គ្នារួមសាមគ្គីគ្នាកំជ្រោះបង្កែកគ្នានោះយើងនឹងបានផលមួយល្អប្រណិតដែលមិនអាចគិតស្មានដល់ចុងក្រោយជូនពរដល់អ្នកគ្នាសំណាងល្អក្នុងឆាកជីវិតអូស៊ីឲ្យមានបានជួបតែមនុស្សល្អល្អជួបអ្វីដែលល្អល្អនៅក្នុងសង្គមកុំជួបនៅបញ្ហាផ្សេងៗដែលយើងដោះស្រាយមិនបានបើជួបហើយយើងត្រូវដោះស្រាយបានបាទជំរាបលាបងប្អូនជួបគ្នានៅคลิปវីដេអូក្រោយទៀត